សួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយអញ្ចឹងថ្ងៃនេះខ្ញុំថតជាមួយនឹង Vivo មួយដើមទៀតហើយអានេះ Vivo Y91 បងប្អូនរូបរាងមកគេគឺនៅគ្រាន់បើអញ្ចឹងស្ទើរស្ទើរតែកន្លែងនេះបន្តិចទេបងប្អូនតែអត់មានបញ្ហាទេបងប្អូនឃើញវាងវាយតិចទេតែវាអត់មានបញ្ហាទេណាបងប្អូនអាចចុចបានធម្មតាណាបាទជារួមវាអត់មានបញ្ហាទេបងប្អូនអាចប្រើប្រាស់បានតនាការទាំងអស់ណាមិនថាបន្ថយសលេងតឡើងសលេងអីទេសម្រាប់កាមេរ៉ាក៏ច្បាស់ដែរនេះកាមេរ៉ាមុខដោយសារតែថតពេលយប់ហ៎បងប្អូនអានេះកាមេរ៉ាក្រោយណាចឹងកាមេរ៉ាក្រោយគេប៉ុណ្ណឹងសម្រាប់ Y91 កាមេរ៉ារបស់វាស៊េរីហ្នឹងគឺវាបានតែប៉ុណ្្នឹងឯងចឹងឥឡូវយើងទៅមើល spec វាទាំងអស់គ្នាណាOK នេះ OK អញ្ចឹងសម្រាប់ RAM របស់វាគឺ RAM 6 128 G បងប្អូនណាអញ្ចឹងសម្រាប់មួយដើមនេះខ្ញុំធ្វើ promotion ដូចគ្នាណាខ្ញុំលក់តម្លៃតែ100,000អស់110,000រៀលទេបងប្អូនយកទៅមានជាមួយនឹង screen សបកហើយនឹងឆ្នាំងសាកមួយឈុតណាចឹងឆ្នាំងសាកដូចខ្ញុំបញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នាអញ្ចឹងគឺខ្ញុំឲ្យអាល្អតម្លៃលក់ចេញគឺ6ដុល្លារណាអានេះកម្លាំងសាកវា15វ៉ាត់និយាយរួមទៅបងប្អូនប្រើមួយដឹងមួយអានេះមិនមែនខ្ញុំចេះតែលក់របស់ប្រើអត់កើតទេខ្ញុំមិនមែនថែមរបស់ដែលបងប្អូនយកទៅប្រើអត់កើតទេរបស់នេះគឺរបស់ខ្ញុំលក់ផ្ទាល់ហើយខ្ញុំតេស្តគុណភាពផ្ទាល់វាល្អបាទខ្ញុំធ្វើជាឈុតទៅជាមួយទូរស័ព្ទអញ្ចឹងណាបងប្អូន OK ឥឡូវសម្រាប់ទូរស័ព្ទរបស់យើងនេះខ្ញុំបង្ហាញជូនបងប្អូនទាំងអស់គ្នាណាអានេះខ្ញុំតេស្តរួចរាល់ហើយចំពោះថ្មរបស់វាក៏កាន់ដែរមើល YouTube អីប្រហែលជាវាចូល5 6នាទីអីបានវាស្រក1%ណាចឹងបងប្អូនយកទៅគឺអែមហ្មងហើយចំពោះការដាក់ SIM ខចេញខចូលគឺមួយអែមខ្ញុំដាក់ខ្ញុំតេស្តរួចរាល់ហើយជាមួយនឹង SIM ឬក៏ Wi-Fi អីក៏ខ្ញុំតេស្តឲ្យបងប្អូនទាំងអស់គ្នាដែរគឺវេទនាការទាំងអស់ណាចឹងបើសិនជាបងប្អូនត្រូវការអាចតំណតំណងមកកាន់លេខទូរស័ព្ទនេះមកហើយសម្រាប់ Facebook ខ្ញុំនឹងដាក់ឲ្យបងប្អូនទាំងអស់គ្នាចឹងសម្រាប់ Facebook បងប្អូនអាចតំណតំណងមកកាន់ Facebook មួយនេះមកចឹងបងប្អូនអឺអានេះតម្លៃតម្លៃទូរស័ព្ទនេះខ្ញុំលក់នៅកន្លែង120,000ណាចឹងបងប្អូន chat មកទិញបងប្អូនប្រាប់ថាបងប្អូនឃើញនៅតាម YouTube ហ្នឹងមកគឺយរួមនឹងបញ្ចុះតម្លៃជូនបងប្អូនទាំងអស់គ្នាហើយគិតតែ110,000រៀលទេហើយយកទៅមានជាឈុតដូចគ្នាណាហើយមួយទៀតបើសិនជាបងប្អូនអត់តន់ទុកចិត្តបងប្អូនអាចយកសេវាទូទាត់លុយពេលអីវ៉ាន់ទៅដល់ក៏បានដែរប៉ុន្តែតម្រូវឲ្យបងប្អូនវេថ្លៃសេវាមកមុនដូចគ្នា8000ទៅ10000រៀលណាហើយខាងខ្ញុំផ្ញើតាមវរៈបន្ថងក៏បាន JNT ក៏បានដែលនៅចិត្តប៉ុន្តែបើបងប្អូនចង់បានសេវា free ដឹកបងប្អូនតម្រូវបងប្អូនទូទាត់លុយថ្លៃអីវ៉ាន់ឲ្យអស់ហ្នឹងទៅឧទាហរណ៍110,000បងប្អូនវេមក110,000អស់មកខាងសេវាដឹកខាងខាងបងប្អូនអ្នក free ឲ្យណាអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងបងប្អូនដែលត្រូវការអាចតំណតំណមកកាន់លេខទូរស័ព្ទក៏បានឬក៏ chat មក Facebook ក៏បានដែរអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត។